ចំលុយតើច្បាស់អត់នឹងមើលណាណាអរិនោះយើងចាប់បកងចាំមើលអូខេនេះតាន់បាក់ឆាតណាបាត់អានេះតាន់បាក់ឆាតណាជួយណាបាក់ឡាបាត់អានេះបាត់អានេះមកទៅលកក្រហមជិះមកព្រលស្អាតមិនឃើញគិតអូខេគិតស្អាតសុខតាក់ផងកំញើមកកំញើហើយមើលបកងច្បាស់បើកាន់ផងប្រយ័ត្នអាមួយនេះសេវាណានេះតែកប៉ៅគេជុះដីកាន់ដើមមុនគ្នាអត់មែនកាន់នេះក៏បានដែរស្វាតែដាច់ហ្នឹងបានពីម៉ែអឺសុកហ្នឹងគេមិនដាច់ទេលោកគ្រូបើកហ្នឹងបើកឯតាមានអ្នកចូលមើលហ្នឹងអូនយកអាខាងមកដែរមកចាំអួតគេបន្តិចអូនមានអ្នកចូលមើលអត់តោះគេមកសួស្ដីទៅអត់ទេកាត់ផាន់ចាំបកងឯភ្នំយទៅបាទដាក់ហ្នឹងអត់ដាក់ហ្នឹងយាយសុខធ្វើដូចគាត់ជាអ្នកសុភីចឹងណាសុស្ដីនេះគឺជាការជ្រើសរើសពូជបកងល្អដើម្បីបង្កើតពូជកសិដ្ឋានចាំបកងស្រុកឯកភ្នំឃើញណាពេលដែលកតុយវាហើមចឹងឃើញគេផ្សេងបាវាមិនឃើញណាឃើញគេកាត់កតុយវាចោលហើយគេចលក់ថ្នាំឯគេអញ្ចឹងកាលណាដែលយើងមានរោគកតុយហើមអត់ដើមមើលតិចទេចាំមើលរមចាប់ផៃទៅមានប្រយខ្ញុំដាក់អាំងស៊ីម៉ងដឹងហើមកតុយអាំងស៊ីម៉ងដែលសបោដោយបាក់ខ្លាំងទៅទៅវានឹងប្រត់វានឹងប្រតិកម្មបកងដូចមនុស្សដែរយើងអញ្ចឹងអត់ដែរធ្លាប់នឹងទឹកស៊ីម៉ងទេមែនទេដល់ពេលយើងទៅនៅទឹកស៊ីម៉ងសុលមោះហ្នឹងបោះបើបកងវិញនៅកតុយវិញអញ្ចឹងវាវានឹងហៅកតុយហើយនេះឃើញគេព្យាបាលដោយម៉េចគេកាត់កតុយចោលកាត់កតុយចោលគេត្រាំមកគេអាថ្នាំលើតបៅយើងអាពោះស្វាយហ្នឹងហ៎ទៅជលក់ផ្លោកបាទពេលទឹកបោះចោលវិញទៅបាទឃើញណាអញ្ចឹងកតុយហៅសួរថាវាអាចរស់នៅបានរស់នៅបានវិធីព្យាបាលវាដូចតម្រឹងដែរហ្នឹងចាប់ដល់ខ្ញុំទុំមិញមានអតិថិជនខលមកដាច់សេវាតែនេះតទៀតអញ្ចឹងឥឡូវយើងជិះរើសពូជឈ្មោលដល់អំផុតទៅមកចិត្តមកបងដាក់មកចិត្តនេះមកស្រួលដាក់មកចិត្តនេះដាក់កន្លងហ្នឹងមកចុះតាមតាមតាមណាដូនអាយគ្នាចឹងកាន់អូកាន់បានមិនដឹងរំរួចទេកន្លងមកអត់កាន់តោបាទតើនិយាយមកស្រួលបាទបាទនេះយកដាក់បាយចឹងចន់មកនេះដាំនេះដាំផុតនេះមកនេះយើងមើលចិត្តនេះនេះឃើញបើសិនជាពូជបកងដែលល្អបំផុតរួចឈ្មោលឈ្មោលដើម្បីពេញចិត្តជាពិសេសគឺប្រដាប់ផេតវានឹងតែម្ដងឃើញវែងនេះទុនទុនវែងវែងនឹងឈ្មោលបកងនេះដំបងឡើយវាកាត់រកតុយហើមគេព្យាបាលវារួចហើយដោយសារកាត់កតុយចេញបាទហ្នឹងកាត់ជ្រលក់ថ្នាំហ្នឹងហើយកាត់ជ្រលក់ថ្នាំជ្រលក់ថ្នាំហ្នឹងតបាវនេះឃើញកតុយហើមនេះដោយសារយើងដាក់នឹងអាំងស៊ីម៉ងឃើញនេះហើមហ្នឹងហើមចេញមកនេះឃើញកតុយហើមហើមមកហើយហើមប៉ង់ប៉ង់ដូចទឹកទឹកចឹងឃើញហ្នឹងឃើញទេច្បាស់អត់មើលកាមេរ៉ាឃើញច្បាស់ទេចឹងវាហើមបាក់ដូចទឹកទឹកដូចអាលាក់ភ្លើងហ្នឹងហើយដូចយើងអាលាក់ភ្លើងចឹងទៅវាហើមហើមហ្នឹងហើយជំងឺវាហ្នឹងមិនជំងឺទេមកពីទឹករបស់យើងហ្នឹងវាប្រតិកម្មទឹកលឿនលឿនពេកដូចស្អីយើងតឡើងតលាក់ចុះតាមតែចិត្តយើងចង់មែនទេដល់ពេលបញ្ហាបកងគឺបកងវាកតុយហើមតែម្ដងបាទបកងដែលស្អាតនេះឃើញណាកុំឃើញវាអញ្ចឹងវាដោះសក់មកដោះនឹងទៀតតែសក់គ្រប់3ដងដូចដើមវិញហើយដោះដៃវិញបាទឃើញដោះហេះនេះគឺបកងអូស្ត្រាលីយកច្រឡំមែនដូនេស៊ីទេស្គីសូថាយើងលក់មកគូ10ដុល្លារហេះថ្លៃម៉េចហ្នឹងហើយអ្នកណាដែលថាថ្លៃតោះយើងដឹងពីប្រវត្តិបកងសិនឃើញទេប្រដាប់ភេទវាអត់សូវល្អម៉ែនេះមួយនេះអញ្ចឹងបើសិនតែបើកាលណាចង់បង្កាត់ពូជាមួយគ្នានេះខ្ញុំបញ្យល់មួយថ្ងៃហ្នឹងបាទអញ្ចឹងនេះពូស្វាយឃើញពូស្វាយហ៎ពូស្វាយទាំងអស់បាទពូស្វាយទាំងអស់ចេញមក
អញ្ចឹងវាព្រមនឹងមេដាក់ជាមួយមេមេដែលពូស្វាយដូចគ្នាអញ្ចឹងវាចាប់ដល់ប្រកាសពូចបានឃើញណាហើយតែគេវានឹងច្រោះគេវាសោះស្គោះនេះច្រោះគេវាហើយនៅពីក្រោយវាឆ្នោតពេញទំហឹងបាទឆ្នោតវាល្អមែនតើហ៎វាចេញច្បាស់តែម្ដងឆ្នោតរបស់វាអូគៀបជើងអញ្ចឹងប្រកងដែលល្អរូបរាងល្អឃើញកតុយកតុយទាំងប្រមាណរបស់វាទាំង5របស់វាស្មើធីបធេងគ្នាទាំងអស់អញ្ចឹងទៅមកមេវិញប្រកងវាស្គមហ្នឹងណាស្គមមែនតើវាសាច់តិចមែនតើណាសុទ្ធតែដាច់តាគៀបចឹងមូលហេតុអីគឺមានមូលហេតុរបស់វាទាំងអស់ដែលយើងជឿចិត្តដាក់ប្រតិកម្មទឹកលឿនទឹកភ្លៀងចូលហ្នឹងទឹកបាក់ដៃបាក់តាគៀបមកប្រយយើងនិយាយតែថាអូមកវាឈឺអញ្ចឹងឈឺអញ្ចឹងនេះមេក្រុមមេនេះយកអត់ច្បាស់នេះនេះឃើញមេស្វាយល្អមែនតើនេះដោយឈ្មោះក្រុមនេះនេះមើលចាប់មើលស្រួលប្រដាប់ហេតុរបស់គេតែយើងទៅជិះជ្រប់ទឹកសិនអានេះមេនេះមេនេះប្រដាប់ហេតុទាំងទូបន្តិចក៏ប៉ុន្តែវាកូនក៏វាអត់សេចក្ដៅដែរនេះវាតុលតែបន្តិចតិចហ្នឹងឃើញភ្នែកតិចតិចបំផុតមើលក្នុងកាមេរ៉ាឃើញហ៎ឃើញអត់ឃើញច្បាស់ក្នុងកាមេរ៉ាហ្នឹងបាទបាទហ្នឹងអត់មានណាគេសួរទេហ៎មកកងបងកាន់នៅចិញ្ចឹមប្រហែលខែ3ខែតែនេះច្បាស់មែនតើច្បាស់មែនតើកំពស់ទឹកអាងហ្នឹងដែរបងបាក់ប្រដាប់ភេទវាមិនបានចាស់មកគេសួរកំពស់ទឹកបាទដាក់ហ្មងមកទឹកឯងមើលប្រដាប់ភេទនេះសិននេះមេដែលមេដែលរោពងនេះឃើញហើយមើលយើងមើលក្រោយសិននេះជាពិសេសកន្ទុយវាហៅបានមើលចង់ហៅដូចសាយយើងដាក់អាងស្មងមានឌីស៊ីម៉ងឃើញណាហៅប៉ះមកដឹងមកហៅប្រានេះស្អាតហេងមកប្រដាប់ហេតុវាហាមនៅកណ្ដាលនេះលោកគ្រូអត់ទេតាក៏វាហាមអត់ទេអានេះពោនេះតាអានេះគេដូនគូវាតានេះយើងនិយាយពីទៅនេះឃើញណាហាមមែនណាដូចទឹកក្នុងនឹងមែនទេយើងកាត់វាចោលទៅយើងទៅលក់ថ្នាំផ្លុកបាទមិនសទូយើងបន្លែងវាចោលបានអញ្ចឹងដូចដើមអញ្ចឹងវិធីព្យាបាលឃើញប្រដាប់ហេតុវាចាញ់មកក្រៅខ្លាំងណាស់ដូចភ្នែកមនុស្សអញ្ចឹងឃើញណាច្បាស់អត់មើលឃើញច្បាស់ទេច្បាស់បាទណ៎អញ្ចឹងឲ្យតែឃើញប្រដាប់ហេតុវាចាញ់ត្រលលមកចាំមកមិនលើសពីមួយអាទិត្យទេគេនឹងតពងចេញមកបដ ாய் ឈ្មោះនឹងតាមតែត្រៀមខ្លួននឹងមេដល់ពាក់បាទមេពាក់ឈ្មោះណាមេត្រូវកែឈ្មោះតែមេពាក់ឈ្មោះទៅតពងរោវារោខ្លាំងនេះខ្លះក៏ចូលចិត្តយកច្រឡំហ្នឹងចាដាច់តិគៀបក៏អត់យកទេក៏ពេលដាច់តិគៀបហ្នឹងវាអស់មែនទេមានថៃសូទេបងនេះបាទមានថៃសូថៃណាមើលមកនេះឯងឈើនខៅខ្លងវិញមែនណាអត់ហើយណាមែនទេមែនវិញចឹងសោះតែនេះមែននេះមែនដូនស៊ីយើងប្រកាសជាមួយនឹងអូស្ត្រាលីបានអត់មែនទេអញ្ចឹងជ្រើសរើសមែនយើងរើសពូជមកគូ10ដុល្លារយើងណាថាថ្លៃកុំអីចាំជើសរើសយកមកគូអាមកគូ25000ឲ្យឬក៏អាមកគូ30ដុល្លារឲ្យបាទបាទនឹងយកទៅប៉ុនអត់មែនទេស្វាយល្អហើយបាទស្វាយល្អមែនទេគេក្តៅវាល្អទៀតគេវាក៏អូខេអានេះគេពេញសុខភាពបរោះធំធំល្អនេះគេដូចគ្នាណាពេញល្អមែនតើស្វាយនេះយើងជ្រើសរើសណាដែលល្អល្អអញ្ចឹងចាអាយុវា3ខែដល់យីដល់ឈ្មោះ3ខែកន្លះដឹងចាប់ដាំដល់ឈ្មោះយើងបាច់ព្រួយបរោះមែនទេយើងឃើញកន្ទុយហៅមែនណានេះឃើញកន្ទុយហៅមូលហេតុដែលយើងដាក់នឹងអាងសំងហ្នឹងឃើញណាអូអាងសំងអត់ទាន់សាបបាក់ដៃបាច់ចឹងតែហៅមកដូចទឹកបាទចុះចលក់ប្រហែលដងយើងកាត់វាប៉ាត់បាទចលក់តែម្ដងស្រាច់ហ្នឹងហើយកាត់ប៉ាត់ទៅត្រៃដែលល្អ
ាត់ចោលប៉ះទៅយើងទៅលក់អាឆ្នាំយើងនេះពោះស្វាយបាទសបាយបាទឆ្នាំពោះស្វាយយើងឥឡូវជ្រៀតពូចាចឹងយើងរឹសណែដែលល្អល្អឈឺទៅតាមអត់ទៅនេះលោកបងថ្ងៃណាទេសួររត់ដាក់ខ្ញុំ note ប្រយស្នេះមេនេះក៏ឡូយអូនចាប់អារម្មណ៍ខ្លាំងណាស់នេះបងមេនេះបានពងដូចម្ដងហើយមេនេះនៅអាចភ្នំបើសិនហើយមើលសិនឃើញទេមេនឹងអាចមេនឹងពងរួចម្ដងមកហើយឃើញសម្រាប់ stop ពងវាទេខ្លាំងខ្មៅបានសរសៃសរសៃអញ្ចឹងវាធ្លាប់មានរួចម្ដងហើយដោយសារវាជ្រុះពងចេញអស់លីងអញ្ចឹងលើប្រដាប់ភេទគេនេះប៉ុណ្ណេះគឺដឹងតែ template គឺដឹងតែយើងហ្នឹងអត់ដល់មួយអាទិត្យទេយើងចាប់ដើមត្រៀមតែកន្លែងមកបើប្រកងអត់ល្អចេញមកភ្លាមប្រដាប់ភេទវាក៏មិនដឹងនៅណាហើយអាណាកាងក៏អត់ដឹងមកអូខ្ញុំគីឡូអត់មានទេពូរៃគីឡូខ្ញុំលក់អស់ហើយហើយ12ទៅគៀតមកចាំមើលនេះមកឃើញគេនេះអត់គ្នាទូចបើថាមនុស្សប្រុសវិញឲ្យតែរឿងតូចស្ដាងនេះនៅឡូយមេចូលចិត្តខ្ញុំលក់10ដុល្លារបាទខ្លាំងគីឡូមែន12គីឡូវាអស់ទៅគេអត់មកបងខ្ញុំនឹងចាប់បានខំទៀតជ្រោះរ៉ាឡូយឡូយចាអាថុំលើទៅក្រៅក៏ដុំទៅបាត់បាត់ពួយអូសាលីពួយអូសាលីចាភ្លេចឲ្យគាត់មើលកតុងកងខ្ទើយមែននេះខំស្មៃអត់មានទេចាបាត់កងម្លេះអស់ហើយមកមើលដែរមើលបាទឲ្យលោកទីលោកទីអូនោះនោះមែនចាចាណានោះហ្នឹងឯងចាដល់ហ្នឹងនេះនេះមានខ្ទើយនេះខ្ទើយនេះបងប្អូនដែលខ្សោបពីប្រកបខ្ទើយអត់ក៏មកធ្លាប់ឃើញតែមនុស្សខ្ទើយហ្នឹងឲ្យចេះមើលប្រកបខ្ទើយផងនេះតែគេវាបរោះពេញសិតបរោះពេញនេះដៃជើងក៏ស្អាតមែនបរោះពេញមែនទេបាទបាទវាតោះអីតោះប្រដាប់ហេតុគ្នាហើយក្តោវាក្តោវាមានតែមួយបាទនេះក្តោវាមានតែមួយកាលនេះមានអត់អត់មានទេឃើញណាមើលឃើញច្បាស់ហ្នឹងក្នុងហ្នឹងច្បាស់បងហ្នឹងហើយក្តោមានតែមួយចង្អុយមានតែមួយនេះមានតែមួយឯងហើយដល់ពេលរុនប្រដាប់ភេទញីវិញបាទនេះជើងទី3ឃើញមួយមួយដូចក្របភ្នែកហ្នឹងឥឡូវជ្រៀតសួយមួយមួយដូចក្របភ្នែកហ្នឹងឃើញមួយមួយអត់នេះនេះនេះមួយមួយនេះចាក្តោជើងទី3តែមានប្រដាប់ភេទបាទមានប្រដាប់ភេទវាមួយមួយទៀតហើយក្តោមានតែមួយទៀតហើយវាឈ្មោលទៀតខ្ទើយអញ្ចឹងគឺប្រកងខ្ទើយតែម្ដងបាទប្រកងខ្ទើយមានទាំងប្រដាប់ភេទមានទាំងកដោមានទាំងប្រដាប់ភេទញីប្រដាប់ភេទឈ្មោះមានទាំងពីរចឹងប្រកងខ្ទើយនៅបងអាចមករោបាននៅឯភ្នំនេះមិនស្អាតឡើយនេះស្មៃឡបាទនៅពីម្អែកសួរថានេះត្រង់ណានេះគេកាត់ចោលកាត់ចោលនេះបាទកន្លែងណានេះកាត់ចោលទាំងប្រុចភ្នំទៅវាបាត់បាត់ហើយសំខាន់យើងដាក់ថ្នាំវាព្យាបាលតែណាហៅកាត់ទៅក្នុងមកបាទកាត់ចោលបាទនេះប្រដាប់ភេទគេចាប់ទល់មកនេះបានខ្មាត់ទៅស្មានទេបាច់ភ័យឯងដុំតែលះពងតែម្ដងខាងនេះទេចាចាញ៉ាំនៅខាងស្ដាំដែរខាងឆ្វេងមេនេះអត់មែនទេដឹងតែគេយកអត់អើយញ៉ាំនៅខាងជើងញ៉ាំនៅខាងជើងដោយសារអីដោយសារវាឆ្លោះជាមួយនឹងបរិសង្ហាបរិសង្ហាមិនព្រមឲ្យគ្នាវាមានពងតែម្ដងញ៉ាំនៅខាងស្ដាំខាងស្ដាំខាងស្ដាំតែឈ្មោះមិនព្រមក៏វាមិនឈ្មោះក៏មិនចង់ឲ្យដែរញ៉ាំមានបាក់តិចទេចាចាអត់សូវស្អាតចាចាចាអត់ព្រោះតែមិនស្អាតខ្ញុំគាត់សំភ័យចាអឡូជ្រៀតសួរចាចាចាខ្ញុំទៀតមេល្អទៀតហេគិតទៅវាអត់អីមានអាចទៅសាបចាឈ្មោះនេះមានអ្នកសួរច្រើនបងនេះឈ្មោះនេះប្រដាប់ភេទអាឈ្មោះនេះមកសង្ហាហ្មងដំ
គេសួរថាម៉េចគេសួរបងទុកពូជខ្ញុំផងទុកពូជខ្ញុំផងកុំឲ្យលើសពីស្អែកខាងស្អែកកងធំអស់ហ្នឹងណាប្រមាណខាំបងតែនេះវិញវិញឡើយហ្នឹងណាមើលច្បាស់មើលកងធំ3គីឡូបាទច្បាស់ដែរនេះក្តោបប្រដាប់ភេទវាវិញមែនតើអាខ្លះក៏ប៉ិតប៉ិនតិចមួយបាទសួរតែវាតពាក់មេវាចូលចិត្តអត់មេវាដឹងមនុស្សដូចគ្នាទេក៏តែមើលរូបរាងក៏វាដឹងដែរបាទទៅបីតាគេតាគេលមុនដាច់ម្ដងហើយដាច់ម្ខាងហើយរឿងទូចហ៎តាមបសោម្ដងទៀតប៉ិនគ្នាដូចដើមអញ្ចឹងយើងមិនបាច់ប្រាប់ព្រួយរឿងបរំរឿងអត្តគីមិនចៀងទេឬក៏អត្តគីទាំងពីរទេពួកកងវាអត់ដូចមនុស្សទេបាទបាទតែវាដាច់ហើយហើយអញ្ចឹងពេលដែលដាច់តាគេមេស្រឡាញ់វាជាងគេអណិតវាបាទទៅចិញ្ចឹមវិញបាទពួកផ្កាផ្កាឈូកជាល្អទេនេះបើសិនជាយើងចង់ប្រកាត់ពូចដែលឃើញណាស់នេះបើអាចទៅរួចនេះការឈូកអញ្ចឹងចេញច្បាស់ហើយហើយចេញច្បាស់អត់អាសោចេញច្បាស់ហ៎បាទរូបរាងវាពេញលេងជាអូសាលីឆំតែម្ដងនេះឈោតគីងគីណានេះខ្ញុំមានបាទឈោតគីងលយមកអាសោយគេអាសោយគេមកត្រង់ល្អបាទពេញរូបពេញរាងល្អចាបើកលែងខ្ញុំអាចមើលបានទេកលែងគេអាចអត់អាចទៅមើលបានទេលេខណាក៏ចូលបានដែរចាលេខណាមិនឯងកលយណែណែនេះឃើញដែរសាដាច់តិកៀបដាច់តិកៀបទៅវាសោសោដោះវិញបាទតែតូចហ្នឹងខំយូរហ្នឹងបាទតែសោដងទៀតដូចតាមវាសោ3 4ទៅទៅសោទៀតបាទនេះឡោមែនតើនេះជិបលេខគោអានេះស្អប់ពីជិបលេខគោដល់រហ័តដល់អីនេះគោពឹកដល់វាវិញនៅណៃដល់មែនតើនេះអូសេលីចាំបើថាដូននេះក្រៅក៏ប៉ាត់បាត់ហើយដល់លៀនបាទនេះវិញមកឃើញច្បាស់មើលប៉ាក់ឃើញមើលនឹងទៅឡើងវិញនៅណៃបាទនេះជើងទី1ក្តោអញ្ចឹងអាមួយនេះវាមូលហេតុអីមេឃើញនេះចាប់វាភ្លេមមេឃើញចាប់វាភ្លេមបើថាឥណ្ឌូនេស៊ីមេឃើញអត់ស្អើមានអារម្មណ៍ចុះឃើញណាអូនទៅយកអាមួយទៀតមកទៅទទួលវាមិនបានទេអានេះមិនឡើងរហូតទេតែជុំហ្នឹងតែជុំមិនដឹងនេះមេទៅចិច្ចចឹងពងច្រើនបាទមេទៅទូចចឹងត្រង់បាទមេទៅទូចចឹងពងលឿនផ្ដាំចាចានេះខ្លះក៏យល់ក៏អត់អីដែរចាំពេលគាត់រើសមកទៀតនេះបងប្រកងពូជឲ្យល្អមកគូប្រហែល10 ដុល្លារបងគាត់យកប្រប៉ិនណាយកអត់ទៅយកទៅដាក់មកទឹកអីទនីឃើញលទ្ធផលមកខ្ញុំឆ្លើយមើលបាក់បង្ហាញគាត់មើលតែយើងចេះឲ្យគេ80គូនេះបងនេះគេយក80គូគាត់ពងជ្រៃជ្រៃរើសល្អល្អឲ្យអាណាអត់ល្អមកគូ10 ដុល្លារអាណាល្អ25អត់ល្អអាណាអត់ល្អបំផុត25 30 ដុល្លារច្រើនអស់នេះបាទអញ្ចឹងយើងដឹងហើយមូលហេតុប្រកងវាថោកប្រកងវាមិនខ្មិចបាទអញ្ចឹងប្រកងល្អវាមើលទៅបាទកម្លាំងពេញលិញហើយទំហំវាវាធំស្អាតមកស្អាតហើយនេះប្រដាប់ភេទទួលមកខាងក្រៅហើយណាបាទលឿនមែនទែនតាមប្រភេទពងទៅនេះមកមួយឆ្នាំ5ដងគ្មានលឹះខ្វះកងបាទមួយឆ្នាំ5ដងបងប្អូនមកលយលយមកអាធំក៏មានដែរខ្ញុំអត់ដឹងកន្លែងប្រមាណណាបានទីហើយក៏ទុយហាមដែរនេះអញ្ចឹងព្យាបាលវាមិនបាច់ព្យាបាលហ្មងអញ្ចឹងយើងមិនចាំតែឲ្យគាត់មកព្យាបាលព្យាបាលតែអីមែនទេយើងទុកព្យាបាលកាត់ចោលទៅយើងត្រាំអាទឹកថ្នាំអាឃីវយើងហ្នឹងណាបាទទៅលក់ផ្លោកទៅទុកវាមិនស្ទុះចាំបោះចូលទឹកអាងវិញសេរីគ្នាវាកាត់ទៅដាក់សេរីគ្នាវាទៅវាដឹងវាឈឺហើយវាអត់មានណារឿងការទេអញ្ចឹងយើងគួរតែព្យាបាលហ្មងអញ្ចឹងតោះមករកគ្រូសិនអ្នកណាដែលចង់ព្យាបាលអ្នកណាដែលចង់ចេះអ្នកណាដែលមកដំបងនេះខ្ញុំគ្រាន់តែបង្រៀនបែបគ្រឹះដំបងនេះចឹងបាទវាអត់អស់ទេតែខ្លះសួរថាមកប៉ុន្មានថ្ងៃខ្ញុំគ្រាន់តែឲ្យគាត់មកមើលសិនមួយថ្ងៃមកសិក្សាមួយថ្ងៃសិន
ចាំយ៉ាងណាណែចាំយើងធ្វើតអញ្ចឹងពេលយើងចាំយើងមាននឹងមានបទពិសោធន៍តអស់មែនទេយើងជួបប្រទេសពុកខ្ញុំប្រាប់តែភ្លាមត្រៀមដៃរហូតលោកត្រៀមដៃរហូតនេះចាប់ដើមប៉ោងដសាយដសាយយើងដាក់អាំងជាមួយស៊ីមសុតតែម្ដងអនុមត់ទឹកមកតាបងកលុកវិញតិចមែនកុំឲ្យដើរទៅទូរស័ព្ទនឹងទៀតគ្នាសិនដងស្នប់ដល់ប៉និតសិនប៉និតមើលសាធិតរ៉ែពេលហាស់វាសិនមេឡោអូនេះឃើញនឹងប្រដាប់ហេតវាចេញមកនេះអានេះនឹងយើងមកឃើញបាក់តាគេមិនហ៊ានកម្មខែគួងមកប្រាក់ប្រើឃើញទុលចេញខ្លាំងទុលមែនតើនេះអាចតែឃើញទុលប៉ុណ្ណេះដល់យើងនេះទុលមកក្រៅហើយឃ្យូល្អនេះបានមកបាន3ថ្ងៃមួយអាទិត្យចាប់ដាក់ពងចឹងស្មើនឹងមកគូប៉ុន្មានបាក់តាគេនឹងមកគូ10ដុល្លារដែរតោះមកអត់ទៅនឹងទុកទៅនឹងសិនទៅនឹងសិនដាក់លេងនៅខេត្តបាត់ដំបងអាយភ្នំមើលទៅតកងមើលបងអាងឲ្យគាត់ឃើញផងគាត់មើលអាងឃើញនេះបងប្អូនលវើកសិតតែមេពូជឈ្មោះពូជអាចយកទៅប្រកាសបានមកគូ10ដុល្លារល្អដើមហ្នឹងកន្លងមកនេះមកលើកណុំបតុកកន្លងទៀតមួយឆ្នាំມັນក្រោម5ដងឯងវាមានតូនមានពងអីចឹងខ្ញុំមានខ្ញុំមានឃើញណាអានេះវារិចរិចដូចសារគ្នាវាគៀបផងវាកាត់រុកច្រេះមិនសួរថាណារុកច្រេះរុកឃើញរុកច្រេះអត់ច្រេះទៅច្រេះនៅច្រេះតូចច្រេះតាមជើងក៏មានដែរនេះអត់តន់ច្រេះល្អឯងដូចសារពេញ50វិទីមែនទេកាត់រុកច្រេះនេះសួរក៏មានរុកអីខ្លះខ្ញុំអត់តន់ប្រាប់ឯងគ្រឹះដំបងខ្ញុំបរិញ្ញាណាដែលខ្ញុំទៅបរិញ្ញាសិនព្រះអូនអត់ដឹងយោឆាត់ទេអូនអីនេះយោឆាត់តិចអូនទៅយោឆាត់ទៅផ្ទះមកទូរស័ព្ទຕົកនៅនេះអូនយោទូរស័ព្ទទៅមិនកើតចាំទៀតអូនយោមេក៏ល្អនេះព្រេងមកហើយបងប្អូនតាមមកយោមកតិចនេះរត់សិនបាត់ឡាយហ្នឹងបងទៅចូលទឹកបាត់ហើយបាទអរគុណសម្រាប់ការទស្សនាមានការចំណាប់អារម្មណ៍លេខទូរស័ព្ទទំនាក់ទំនងតាម Facebook ក៏បានបងប្អូនអរគុណមេតំពងហើយមេភ្លៀងហើយសម្រាប់ពងទីពីពងទី